ផ្លូវចំណងចំអានដែលសម្រាប់បើថានៅតោះមានដល់ខ្ញុំចូលទៅប៉ាតានមានខ្ញុំលោកណែតតេយវិភ័ណ្ឌមនីមនីណប្រកបសន្តតតេយវិភ័ណ្ឌមានអប្រមួយមានអប្រមួយយ៉ាសម្ព័ន្ធចនកិរិយាក៏សម្ព័ន្ធចនកិរិយាក៏មានចនានេះបាសាមគឺសហសដ្ឋិងក៏មានដូច្នេះជាអំពើជាគ្រឿងសម្រាប់នៅអំពើប្រថាដោយហថាករណាងឬករណថាតតេយជាផ្លូវជាតំណងជាផ្លូវជាតំណងជាលំអាងដល់ផ្លូវអំពើការសម្រាប់នៅអំពើប្រថាដោយឬតាមហថាតតេយាវិសេសណាងឬវិសេសណថាតតេយាជាអ្នកសម្រាប់នៅអំពើខ្លួនឯងក្នុងប្រយោគដែលជាកម្មវេចកក៏មានក្នុងប្រយោគដែលជាភាវេក្នុងប្រយោគដែលជាភាវេវិចកក៏មានក្នុងប្រយោគដែលជាហេតុកម្មវេចកក៏មានប្រថាគឺឬដែរហថាអ្នកពិហេតកតាអហថាអហថាអ្នកពិហេតកតាឬអណពិហេតកវថាតតេយាជាហេតុជាតំណងជាលោជាហាជាតំណងជាដំណើរប្រថាហើយឬព្រោះប្រថាហើយឬព្រោះឬព្រោះតែតែហើយឬព្រោះឬព្រោះតែអថាឯតឬហើយថាតតេយាជាអការាងដូចជាជាអការាងដូចជាបុតវិសេសណជាអការាងដូចជាបុតវិសេសណារបស់បនដែលមានវិភពសេគ្នាប្រថាមានអថាអថាបុតាំងឬអថាបុតតតេយាជាក្រុមប្រកបជាមួយប្រថាដោយអថាសហថាតតេយាបបានហងកតាតាហងណាតតិយាតាណាមានទុំមានចោចាក់ទុបថៃតាណាតាណាចាក់ទុបថៃចាក់ទុបថៃអឺខ្ញុំចោចាក់ទុបថៃដល់សុខអត់ម៉ែបឋមវិភ័ណ្ឌបនិមនិមនៃប្រកបសំឡងបឋមវិភ័ណ្ឌបនិមនិមនៃប្រកបសំឡងបឋមវិភ័ណ្ឌមានត្រង់ដែរប្រធារីជាប្រធានមានអត់មានអត់6យ៉ាងមានអត់4យ៉ាង1បើមិនមានអក្សរកិរិយាឬកិរិយាទៅទេហើយថាលង្កថាឬលង្កថាបឋមាដែលមានអក្សរកិរិយាឬមានកិរិយាទៅទួបើជាកតវិចកੰងហើយថាសយកតាឬសយកតបឋមាសម្ព័ន្ធចំណងកិរិយាដែលមានអក្សរកិរិយាឬមានកតកិរិយាទៅទួ
ហៅថាហើយថាហេតុកតាឬហេតុកតបធម្មាសម្បញ្ញនកិរិយាដែលមានអច្ឆកិរិយាឬមានកតកិរិយាទទួលបាជាបាជាហេតុកម្មវចកੰឬហេតុឬហៅថាវតកម្មងឬវតកម្មបធម្មាសម្បញ្ញនកិរិយាទុតិយវិភ័ណ្ឌចាប់ទៅគូចាប់វតកម្មងហេតុកម្មទី1វតកម្មងទី2សញ្ញកតាទី3ហេតុកតទី3ហេតុកតាទី4កម្មលក្ខណៈឯងសូមមិនសមរៀនទំពេញចាំមាត់វាជារឿងភាសាហើយតែពេលដែលទំពេញចាំមាត់ហ្នឹងមើលផងតែនៅក្នុងហ្នឹងស្អីគេមើលអានផងតែក្នុងហ្នឹងមានអត្តប្រមាណយ៉ាង4យ៉ាងយ៉ាងទី1យ៉ាងម៉េចយ៉ាងទី2យ៉ាងម៉េចមើលស្របួលឃើញទេແມ່ນລົມລົມແມ່ນແມ່ນຕະກົນກອດໃຫ້ແນ່ອ່າລະບອງຄົດຕາມົນຮຽນພ້ອງແມ່ນລົມລົມແມ່ນນະແມ່ນເຮືອມາລົມລົມແມ່ນແບບຫ້າຍតើប៉ាអីទេកូននេះអីគេនេសក្ខឹងសុខកត់ហើយណាទៀតបងហើយមើលមើលស្គាល់ផាត់ដែរអានេះផាត់អីគេអាមែនអាអេអាចង់និយាយថានឹងវាផាត់អីគេមើលស្គាល់ដែរនឹងវាផាត់អីអាចារិយានេះវាផាត់អីគេបឋមភវចនៈចានេះវាផាត់អីគេដឹងនេះនេះសត្តមៃនេះនេះសខឹងសោនេះសោសត្តមៃអឺនេះសខឹងសោងាយអីហ៊ានជាប់ជាប់លេខមែនងាយជាប់លេខមែនជាប់លេខមែនលេខ5លេខ5អត់លេខមែនលេខ10
លេខក្នុង10ក្នុង10ក៏ខនមកដែរក្នុងចំណោមសិស្សមែន50អង្គ50 60អង្គមែនទេសែបាត់បាយចង្កូតាដែរខំរៀនគណិតរៀនបល័យហ្នឹងអត់យល់ទេអត់អនុវត្តគណិតរៀនតរអនុវត្តណារៀនបល័យយល់រៀនគណិតយល់មែនលុំលុំទេណាណាទីពីណាគេសរសើរគ្រូស្អាតដូចគុណអងណាហ្នឹងណាបើដឹងបើដឹងថាសរសើរថាស្អាតហ្នឹងណាបើកូនសាសនាគេថាឲ្យ10ពិន្ទុកូនសិស្សប្រយោលឲ្យ10ពិន្ទុតែបើកូនសិស្សនៅនេះសំទោសឲ្យ0ពិន្ទុរីកបុតរីកបុតតកែផាក់ឡូវសម័យដើមព្រះសិរីបុតគេហៅតាមតកូលតាមម៉ែព្រះសិរីបុតព្រានដើរឈ្មោះអីកោលិតៈមែនទេដល់មកបួសគេហៅថាសិរីបុតបានន័យថាព្រះអង្គកូននាងសិរីមិនអញ្ចឹងអីណែដល់ឡែមកកលៀនឈ្មោះគេអបទេសៈដល់មកបួសមកគេហៅមកកលៀនបានន័យថាកូនរបស់នាងមកកលីតាមពិតណាមកកលៀនហ្នឹងក៏ប្រែថាកូនរបស់នាងមកកលីយេចាំមើលទេកូនសារីដៃកូនដៃកូនសារីបតតានេះបើប្រែតាមសារប្រែថាកូនរបស់នាងណាសារីចុះមកកលៀនប្រែថាម៉េចហេមានសាប់ណាប្រែថាកូននោះថាកូនរបស់នាងមកកលីហ្នឹងម៉េចអាហ្នឹងគេសិក្សានៅក្នុងកោតតថាណក្នុងតថាមួយដែលមានបច្ច័យណណាយៈណៈណាណៈនេះនេះណាណៈមែនទេកូនណណាយៈណៈណណាយៈណណាណណាយៈណៈណាណាណៈណាយៈណាយៈមើណណាយៈណៈណាណៈណាយៈណិណិកនិរៈណាអបច្ច័យប្រមាណតួនឹងវាចោះចំនួនឲ្យពាក្យថាអបច្ច័យអបច្ច័យប្រែថាពូជពងពូជពងនៃពូជពងមានន័យថាអ្នកចំនួនក្រោយមានអីកូនអញ្ចឹងពូជពងនោះវាស្មើនឹងពាក្យថាបតតាអង្គប្រែថាកូនដែរអញ្ចឹងមោកលៀននេះមកពីពាក្យថាមកពីពាក្យថាមោកលីណាមោកលីបូកនឹងណាអ្នកបច្ច័យលុបណចោលទៅណែយកតតភ្ជាប់លុបអ៊ីចោលទៅជាមកកលៀនអញ្ចឹងពូចពងនៃនាងមកកលីណែចងទៅមកកលីយ៉ាអបច្ចាំងជា
មកកលៀនណូថេរាវពធេរៈជាពុយពងរបស់នាងមកកលីឈ្មោះកោតតថិតណែស៊ីផុយមិនលុំលុំទេគាត់មិនលុំលុំទេនៅនេះបងប្អូនតាអត់មានរៀនលុំលុំទេកាប់ហើយសូតតយាយផងអត់ចប់ផងធ្វើគាត់បានកាប់ហើយបងឯងរៀនឲ្យចប់តយាយផត់អូខេឥឡូវតោះយើងរៀនឆាប់ឆាប់រៀនឆាប់យល់ឆាប់ចេះឆាប់ចេញហេចឹងហ៎រៀនឆាប់យល់ឆាប់ចេះឆាប់ចេញអូឆាប់ចាំនេះដែរឆាប់ចាំហើយបើឆាប់ចេញអូស៊ីផុយអូតែកូនស៊ីផុយតែកូនឆាន់ផុយតែកូននោះមិនមែនស៊ីផុយទេតែតោះឥឡូវយើងសិក្សាមើលប្រយោគខាងលើអឺឥឡូវជំនាញខាងអានឲ្យទាំងហើយអានទៅអានពីរជួងទៅអានប្រើប្រើទៅកូនលោកតាព្រំកេចេះអាកេចេះអាចរិយាអាហិវៀតរោគេនេះមហាចនេមរន្តេនិខមៃតិបិអេអានឹងកាត់បត់ដែរនឹងសន្ធិចេះកាត់បត់ដែរចេះកាត់បត់ដែរសន្ធិគ្រូមានប្រាប់សន្ធិដែរកាត់កាត់ហ្នឹងកាត់បត់និកមិអ៊ីតេបេតើវតន្តិយេវៈតេជនាវតន្តិអេវៈវតន្តិអេអាហ្នឹងកាត់បត់សន្ធិហ្នឹងហើយណែហ្នឹងហើយគេកាត់វតន្តិអេវៈតេជនាអាកេចោអាកេឆន្តាកេឆន្តាអាកេអើកកេឆន្តាបាថយេបរិអបរិខៃណេខុខត្តាភិភូតាទិរកੰវហិតំនាសកខំសុអាហ្នឹងមកពីអ្នកបងនឹងអសកខំសុហ្នឹងកាត់បោះបានណាមិនសន្ធិទេតាតោះឥឡូវយើងមើលប្រយោគទី1មុននឹងយើងប្រែយើងកាត់បោះសន្ធិសិនកាត់អស់អានេះមកពីនិកខមីនឹងអីទេណែប៉ែប៉ែអញ្ចឹងហ៎ប៉ែប៉ែបងណាប៉ែមកទេអញ្ចឹងហ៎ចេះនេះវតន្តិបងនឹងអេវៈអញចុយគេសួរបងកូនថាអត់ចេះទេអត់ចេះទេចេះតែឆ្លើយទេណែងីមែនលុំលុំឯណាបងហ្នឹងតោះឥឡូវយើងមើលកេចេអច្ចរិយាជាបទប្រធានមែនទេកូនហើយឡើងមកទៀតហើយឡើងមកទៀតអានេះបតមាភវជនៈអញ្ចឹងបទប្រធានវារកអាហ្នឹងដែរបោះទីមែនទី1បោះទី1ភវជនៈអញ្ចឹងកិរិយាសាបក៏ត្រូវតែរោបរោះទី1ពហុវចនៈអីណាកិរិយាវាជានិខមិឬក៏ជាវតន្តិ
ណាមួយណាវគ្គតន្ត្រីវគ្គតន្ត្រីមកវាខ្លះអន្តេវតនាវតមនាវិភ័តអញ្ចឹងនេះអន្តេវាជាបរោះទី1ភវជនៈអញ្ចឹងនាំឲ្យបាត់ប្រធានវាក៏បរោះទី1ពហុវចនៈអញ្ចឹងអាចារ្យមិនបរោះទី1ណែមិនមែនថ្វាំងមិនមែនពំហេមិនមែនអាហាំងមិនមែនម្យ៉ាងរាល់បាត់ប្រធានទាំងនោះជាបរោះទី1ណាមានអីពិបាកមែនទេឥឡូវយើងមើលតទៅទៀតតើប្រយោគហ្នឹងមានអីខ្លះមានបទអីខ្លះមានលេខក្នុងហ៎អីទេ3ទេកូនតើលេខក្នុងវាដល់ណាណែអហិវាតរោកណាទេកូនអហិវេតរោកឯងណែអហិវេតរោកេណែណែមានរោកទេរោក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 ណែរោករាឯមែនទេណាតោះឥឡូវយើងឃើញហើយប្រយោគក្រៅមានតែ2 3ម៉ាត់ទេកូនណែពេលខ្លះគេជេអច្ឆរិយាអីតេពេវៈតន្តេអេវៈអាហ្នឹងប្រយោគក្រៅមែនទេចុះប្រយោគក្នុងកូដាក្រៅហើយមានអីខុសឥឡូវប្រយោគនោះណាប្រែបានមុនប្រែបាត់ប្រធានវាពីណាគេបាត់ប្រធានក្នុងសាច់រឿងហ្នឹងអងណាប្រែមកបញ្ញាប្រែប្រកេនប្រកេនសិនកុំយឺតយ៉ាវមួយម៉ាត់ឲ្យព្រឹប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 ជាទម្លាប់ឲ្យលឿនតោះឥឡូវចាំមើលលបងមកបញ្ញាលោកពិចារណាឲ្យលោកប្រែក្នុងលោកតើលោកប្រែត្រូវយ៉ាងម៉េចព្រះអាចារ្យទាំងឡាយពួកខ្លះពួកខ្លះពួកខ្លះព្រះអាចារ្យទាំងឡាយពួកខ្លះតាឥឡូវចាំមើលបងមកបញ្ញាលោកពិចារណាលោកប្រែក្នុងលោកតើលោកប្រែត្រូវយ៉ាងម៉េចតោះលឿនហេវគ្គតេប្រែតែម៉េចកុតាប្រាប់លោកមើលលោកអត់ចេះវគ្គតន្តិណូប្រាប់ទៅលោកប្អូនបញ្ញាវត្តន្តិប្រែតពូលណូតោះមួនវត្តន្តិអេវៈបៃតូមែនពិត
អីនៅតែរោគេអ្នកដែររោគេអ្នកណាស់នៅក្នុងប្រទេសណាដូច្នេះអពេលថ្ងៃទីមកសេចក្ដីសេចក្ដីអពយុគក្នុងមានអពេដែរមហាចិនេនៃការជន់អីគេនៃការអីនៃការជន់មហាចិនេនៃការជន់អូហើយយកមហាយកទៅគប់គៀនណែជិះមិនប្រែលុំលុំអញ្ចឹងហ៎ប្រែស្រួលមើលអឺរីអឺម៉ែអើយហើយសេចក្តីប្រយោគច្រែកហ្នឹងអស់នៅបានតអនុគមីហើយហ្នឹងអឺហើយប្រែសថបស្អាតទៅគឺខ្យល់ស្អីទៀតដោយរោគនៃខ្យល់មានពឹសដូចជាពឹសនៃពោះគឺខ្យល់មានពឹសអញ្ចឹងខ្យល់មានពឹសដូចជាពឹសនៃសត្វពោះឬក៏មីជិតៗទៅហើយណាប្រធានគេហ្នឹងឬក៏មីហ្នឹងស្អីហ្នឹងពីណាគេនៅក្មេងហ្នឹងរោគហ្នឹងវាជាចេញអីមិនសាច់រឿងហ្នឹងមិនសាច់រឿងផែអីក្លុំលុំអញ្ចឹងហ៎ស្អីគេគេបញ្ចូលហ្នឹងហើយមិនគេធ្វើលុំលុំអញ្ចឹងហ៎មុននឹងប្រែមានកាត់សេចក្តីប្រយោគណាជ្រែកប្រយោគណាមិនជ្រែកទេធ្វើលុំលុំអញ្ចឹងប្រែថាម៉េចទាំងក្រៅទាំងក្នុងគេចេះអាចារ្យរីអាចារ្យទាំងឡាយរីអាចារ្យទាំងពួងនឹងបានពួងប្រឡោះណាទេគេចេះអាចារ្យរីអាចារ្យពួងណារីអាចារ្យទាំងឡាយពួកខ្លះជួប្រែយល់អីចង់ហ៎វៈតន្តេអេវៈតែងពលមែនពិតអេវៈនោះវៈតន្តេអេវៈតែងពលមែនពិតហើយវាតរោគេអ្នកឡាប្រែប្រែបអស់ហ៎មានអីប្រែទាំងអស់ហ្នឹងហ៎គុំប៉ុនប្រសាលទុកសាប់គេពេកកាលស្លាប់កាលស្លាប់អហេវេទរោគេនេះដោយរោគគឺខ្យល់ដែរអហេវេទរោគទៅគូវេទនាម្លេះដោយដោយអហេវេទរោគកាលទោហើយកាលឬកាលទោហើយហើយកាត់នៅកមីជាចេញទៅហើយចាក់ចេញទៅហើយគាត់ណាកូនប្រយោគប៉ុណ្ណឹងប្រែដូចអីដល់កហើយប្រែឲ្យប្រយ័ត្នប្រយែងវិភ័តវចនៈមើលដល់ទេដល់ញេស្ដាប់ខ្ញុំអត់ស្ដាប់ទេមើលណោះវិភ័តវចនៈ
និបាតស័ព្ទមានស្អីគឺប្រែអស់ដូចអេវាយហ្នឹងដាក់មកប្រែអស់អាពេកហ្នឹងប្រែអស់អត់មានទុកទេអាពេកហ្នឹងសូម្បីអាកុំប្រែលុំលុំរៀនប្រែឲ្យមានការយកចិត្តទៅដាក់ខ្ពស់កុំប្រែលុំលុំអីសោះអន្តរប្រយោគទី2មើលឃើញសួរទាំងលេខអត់ទាំងប្រយោគធំនិងប្រយោគតូចមានប្រយោគប្រមាណនៅក្នុងប្រយោគខាងក្រោមនេះអាប្រយោគទី2មើល2ប្រយោគអីខ្លះប្រយោគមានការ1អឺមានអីណាមានត្រានៅឡើយណាប្រយោគអីណាមានត្រានៅឡើយណាមានត្រាអីណាមានត្រានៅឡើយណាមានត្រាប្រយោគអីគេនោះមើលហ្មងហ្មងមើលមិនដឹងប្រយោគហ្មងឥឡូវពីណាដល់ណាដែលថាមេត្រាហ្នឹងថាមើលពីណាដល់ណាថាមេត្រាហ្នឹងអាហ្នឹងហ្នឹងហៅមេត្រានិយមន័យមេត្រាយ៉ាងម៉េចថ្វាបច្ច័យហើយក៏យើងនិយាយថាថ្វាទីបច្ច័យនិងអាណាភេតកតានៅខាងដើមហើយមានតអន្តមនៈបច្ច័យនៅខាងចុងតាមតាមនៃបច្ច័យវាតែងរូបយកថ្វាទីបច្ច័យឬក៏អនាភិតកតានោះមែនទេនិយាយស្ដាប់បាត់ស្ដាប់តែងាកឯណានោះថាឡើយមើលនិយមន័យវាត្រូវគ្នាអត់មានថ្វាអត់ខាងដើមមានថ្វាទេមានអនាភិតកតាអត់ឆ្លើយមើលមានទេមើលមើលឃើញថ្វាបច្ច័យនៅឡើយណាមើលមើលមើលឆ្លើយមើលថ្វាបច្ច័យនៅឡើយណាចាអនាភេតកតានៅឡើយណាហើយចាំមិនក៏ថាមេត្រាច្រឡំច្រឡំឬបន្លំបន្លំទេមើលទៅហ្នឹងចុះឥឡូវប្រយោគអីនៅហ្នឹងមានប្រយោគជ្រែកទេហ៎មានជ្រែកទេមានប្រយោគជ្រែកអត់រមើលមើលឯគុណប្រយោគអីដែលយើងធ្លាប់រៀនប្រយោគជ្រែកនោះមានប្រយោគអីខ្លះមានអីគេវាខុសសំដៅតែកណាចង់បានអីប្រយោគនេះចាណាប្រយោគអត់លក្ខណៈលក្ខណៈប្រយោគអត់ហ្នឹងប្រយោគអីគេលក្ខណៈប្រយោគអីគេលក្ខណៈប្រយោគអីគេអានពួកជ្រែកទេ
ចាហ្នឹងប្រយោគអត់ប្រយោគតើហើយបើក្រៅពីអាហ្នឹងមានប្រយោគណាទៀតថាមើលក្រៃណាវិកតតាក្រៃណាឆ្លើយមកនឹងតើវាគ្រប់ពេញលក្ខណៈជាវិកតតាអត់នៅតើប្រយោគអីគេអត់ស្វាទៅអូខេចានេះប្រយោគអីលក្ខណៈបើដឹងលក្ខណៈប្រែត្រូវលក្ខណៈមុនប្រែលក្ខណៈត្រូវហើយតើប្រែទៅលក្ខណៈបាថយេនីកាស្អីគេស្បៀងអស់ហើយកាលអីអស់ហើយអានឹងតបច្ច័យតើអស់ហើយថាតាពីពូតាអស់បាទជាអ្នកខុទ្ទៈនឹងប្រែថាសេចក្តីស្រីក្លៀនអភិភូតាងប្រែថាកប់សង្កត់ហើយអ្នកអសខឹងសុខប្រែថាបោអីហ្នឹងហ៎នៅទៅកាន់នេះណានោះប្រែម្ដងទេច្បាស់លាស់នៃទលាវិជ្ជាទាំងឡាយនៃខណ្ឌាការតើបតិយេអ្នកលៀបការនឹងអ្នកមកពីណាទេបតិយេអ្នកការបាថៃយេបតិយេអ្នកការយកប្រែថៃណែអស់ហើយបតិយេវិតាអស់បាជាអ្នកជាអ្នកអ្នកមានស្ដីស្រីទៀតក៏ប្រកាសថាខណ្ឌសោមបានអាចថាដល់13នាំទៅតែដល់13នាំទៅទីរកាំងហ្នឹងកូនតូចក៏បានដែរទីរកក៏បានដែរកូនក្មេងប្រុសក៏បានដែរអូខេគេថាត្រូវអត់មើលទៅអង្គផ្សេងមានកំណត់ចង់ប្រែបែបណាទៀតអាចប្រែបានមើលកុំចោះអង្គផ្សេងមានកំណត់ចង់ប្រែដតីទៀតប្រែបែបណាផ្សេងទៀតមានទេអស់របងកូតាប្រែរឿងទី2នេះណែអូក្រាមមិនបាច់ទទួលអីច្រើនទេលោកប្រែខ្លួនលោកណែតេជនីវិជនទាំងឡាយនៅកែឆន្ទាកាទៅបាថៃយ៉ាងនេកាស្បៀងបរិខៃណែអស់បាថៃបរិខៃណែអស់ហើយខត
ទាភិភូតាហតវាជាអ្នកមានសេចក្តីស្រេកលៀនកលសង្កត់ឲ្យអ្នកសខឹងសោមិនអាចមិនបានអាចហើយវាមិនបានអាចហើយវាហេតុទៅដើម្បីបោទិវកម្មនៅទីវៈតេជនេរីជនទាំងឡាយនៅគេឆន្ទោកាតគេជាអាចារ្យរីរីអាចរីគ្រូទាំងឡាយពួកខ្លះវតន្តេអេវៈតាញ់ពោមានពិតអហិវិតៈរោគេណៈនិកម្មិអ៊ីតេនិកម្មិអ៊ីតេអ៊ីតេអបិសំបីថាដូច្នេះមហាជជនេនីការមហាជនមរន្តេការស្លាប់អហិវិតៈរោគេណៈដោយអហិវិតៈរោអហិវិតៈរោកោតុហៈកោតុហៈលិកោរីកោតុហៈលិកៈនិកកម្មិជាចេញទៅហើយតេជនារីជននឹងឡាយកែចន្តាកាទៅបាទេយតេអស់នេកាស្បៀងបាភ័យបាទេយេបាទេយេនេកាស្បៀងបរេខេណាអស់ហើយគតៈបរេខេណេអស់ហើយគតាភិភូតាហតថាជាអ្នកជាអ្នកមានសេចក្តីស្រីឃ្លានញាសខិក្របសង្កត់ឲ្យញាសខឹងសោអ្នកអសខឹងសោមិនបានអាចហើយវិហតងវិហេតងការដើម្បីនាំទៅទីរកាំងនៅទីរក។តាមតាមតើយនេះមិនណាស់ហ៎ទៅណាតើណែយេសិកជួនេះអស់សំណៅនេះកាហ្នឹងទៅជួនណាប្រាជួនទី2អស់ទៅគេជាអាចារ្យរីតេជនារីជនទាំងឡាយនោះកែចន្តាកាលទៅបាថយេបាថយេនេកាស្បៀងបរិគេណៈអស់ហើយបរិគេណៈអស់ហើយគាត់ទាពិភូតាជាអ្នកមានសេចក្តីអពុតហតវាជាអ្នកមានសេចក្តីស្រេកលៀនគ្រប់សង្កត់ហើយអ្នកអសកង្សុមិនអាចមិនបានអាចហើយវហេតងដើម្បីនាំទៅទីរកាំងនៅទីរក់តេជនារីជនទាំងឡាយនោះកែឆន្ទគេជាអាចារ្យរីអាចារ្យទាំងឡាយពួកខ្លះវតន្តេអេវៈ
ការពូលមិនប៉ិតអហេតាញ់ពូលមិនប៉ិតអហេវាតរោគេណៈលនិកនិកមិអិតេបេសំបីដូច្នេះសំបីថាដូច្នេះមហាជនមហាជនងារការមហាជនទាំងឡាយងារការមហាជនមរន្តេកាទៅអមរន្តមរមរន្តេកាស្លាប់អហេវាអហេវាតរោគេណៈដោយរោគដោយរោគអហេវាដោយអហេវាតរោគកោតហលិកាអរិបរៈឈ្មោះកោតហលិកានិគមៈចិញ្ចៈទៅហើយនិគមិចិញ្ចៈទៅហើយតេជនីរិជនទាំងឡាយនោះកិច្ចឆន្ទាកើតទៅបាថយេនីកាស្បៀងបរិខៃណេអស់ហើយខុតទាភិភូតាហត់ត្វាជាអ្នកមានសេចក្តីស្រីក្លៀនក្របសង្កត់ហើយអ្នកអាសខេមិនអាចបានហើយវហេតុមិនបានអាចហើយអ្នកវិហេតុងដើម្បីនាំទៅទីរកាំងនៅទីរក chế kê kê chi kê chi acharya kê chi acharya ri acha teng lai puok khla vitan vitan te evya taing po mien pat អហេវាប្រូកេណៈឡាគីកមិនិកមិនិកមិជីអេថានិឆ្នេមហាជនេមហាជនេរីមហាជនមហាជនេនីកាមហាមហាជនេនីកាមហាជនមរតេមរន្តេកាស្លាប់អហេរោគអហេតវិរោគេណៈដោយដោយអហេតវិតរោគគឺខ្យល់មានពឹសដោយរោគគឺខ្យល់មានពឹសដូចជាពឹសទៅដោយដោយរោគនៃខ្យល់មានពឹសដោយរោគគឺខ្យល់មានពឹសដូចជាពឹសនៃពោះនិកមិកជិះចេញទៅហើយកោតហានិកោអើ
កោកោសហរិកោរីកោសហនិកៈនិកមីជិះចេញទៅហើយតេជនារីជនទាំងឡាយកាចន្តាកាកាទៅបាធយេនាកាស្បៀងបរិខេណេអស់ហើយខុទាទេភូតាមជាអ្នកមានសម្ដីជាអ្នកមានសេចក្តីស្រីឃ្លាសង្កត់ហើយនិស្ខឹងសក់មិនអាចហើយនិស្ខឹងតបមិនបានអាចហើយវហេតុងដើម្បីដើម្បីពោវហេតុងដើម្បីពោទិរកាំងនៅទិរៈពេជ្រអាចារីយ៉ារីអាចារ្យពួកខ្លះវៈតន្តេអេវៈតាញ់ពូលមែនពិតអហេវាតរុគេអ្នកលនិកមិអិតេថាដូច្នេះមហាចនេនីកាមហាជនមរន្តាការស្លាប់អហេវាតរុគេអ្នកដោយអហេវាតរុកកកាលិកៈកកាលិករីកកាលិកៈនិកមិកតុហលិកោរីកតុហលិកៈនិកមិចេះចេញទៅហើយតេជនារីជនទាំងឡាយនោះកាច់ឆន្តោកាទៅបតិយេនាការស្បៀងបរិខេណេអស់ហើយនាសខឹងសុមិនបាក់អាននាអាសខឹងសុមិនអាចហើយវហៈបានអាចហើយមិនបានអាចហើយថាគុំមិនយល់ទេបានបាននោះនៃអតិកាអញ្ចឹងឯងតែអាចហើយមែនទេវអតិកាហើយបានអាចហើយបើដាក់អ្នកមកមិនបានអាចហើយអ្នកអសខអ្នកអសខឹងសូមមិនបានអាចហើយវហតង់ដើម្បីនាំទៅទីរកាំងនៅទីរក លេខ1ទៀតតែមើលទៅគូរសុខផងអឺតាមហើយតែចង់ណោដែលស្គាល់ចេះអាចអាចារ្យយោរីអាចារ្យទាំងឡាយពួកគេជាអាចារ្យរីអាចារ្យទាំងឡាយពួកខ្លះគេជាអាចារ្យរីអាចារ្យទាំងឡាយពួកខ្លះបតន្តិតៃតៃពូមអវតន្តិអេវៈតៃពូមមែនបើអហេវាតរោគេណៈអនិកមិអិតិថាដូច្នេះមហាចនោនាកាមហាជនបីមហាចនេនាកាមហាជនមរន្តេកាស្លាប់មរន្តេកាស្លាប់អហេវាតរោគេណៈដោយអហេវាណៈរោគអហេវាណៈរោគកតុហលិកោរីកតុហលិកៈនិកមិចេះចេញទៅហើយ
េវតេជនារីជនទាំងឡាយនោះកែឆន្ទាការទៅបតិយេនេកានេកាឃ្លៀងនេកាស្បៀងច្រឡំនេកាស្បៀងបរិខ័យណែអស់ហើយខត្តីភិភូតាហត្វាជាអ្នកមានសក្តីស្រីឃ្លៀនអ្នកសកឹងសោកអ្នកសកឹងសោកមិនបានមិនអាចហើយហេតុត្រង់ដើម្បីពលបើទីរកាំងនៅទីរក់នៅក្នុងស្រះហើយនោះអីជីជីជីហើយតាជីហើយតាអត់ទេចង់ឲ្យទៀតបាត់ទៀតអើគេជេអាចារ្យោរីអាចារ្យទាំងឡាយពួកខ្លះរីអាចារ្យទាំងឡាយពួកខ្លះវតេបតនតេអេវៈកាពលមែនពិតកាពលមែនពិតអហិវាតរោគេនលៈនិខមៈអបិនិខមៈអបិសំបីថាដូច្នេះសំបីថាដូច្នេះមហាចនេនេការជនកនេការជននេការមហាជនមរន្តេការស្លាប់មរន្តេការស្លាប់កោតុអីហេវាតរោគេអ្នកដែលរោគគឺខ្សលមានពឹសដូចជាពឹសនៃសត្វពស់កោតុហាលិកោរីកោតុហាលិកានេះក្មេចជះចេញទៅហើយតែទាំងពីរហ្នឹងយកគេជាអាចារ្យារីអាចារ្យទាំងឡាយពួកខ្លះវៈតន្តិអេវៈរមែងពលយ៉ាងនេះមែនពិតអហិវេតរោអហិវេតរោកេណមហាចិនេមរន្តេនិខមិអ៊ីតេថាដូច្នេះនិខមិអ៊ីតេថាដូចនិខមិអាថាទី2ក៏ទី1គ្រូតែទី2ទីម៉ាន់ម៉ានតែមិនអីទេទី2ប៉ុន្មានថាដូច្នេះមហាចិនេនេកាមហាជនមរន្តេការស្លាប់អហិវេតរោកេណដោយរោគអហិឈ្មោះបឋមសត្វអញ្ចឹងគ្រូដោយរោគដោយរោគគឺខ្យល់មានពឹសដូចជាសត្វដូចជាសត្វពស់កោតហលិកោលីរីកោតហលិកៈនិខមិចេញទៅហើយតេជនារីជនទាំងឡាយរីច្រឡំតេជនារីជនទាំងឡាយនោះកែឆន្ទាកាលទៅបាថយៈនេកាស្បៀងបាថយេនេកាស្បៀងបរិខ័យនេអស់ហើយខត្តាពិភូតាហត្វាជាអ្នកជាអ្នកមានសេចក្តីស្រីឃ្លានគ្រប់សង្កត់ហើយអ្នកអសខឹងសុមិនបានអាចហើយវហេតុងដើម្បី
វហតោដើម្បីនាំទៅទីរកាំងនៅទីរក តេជនរីមហាជនតេជនារីមហាជនអឺល្អតេជនារីជនទាំងឡាយជនទាំងឡាយនោះកិច្ចឆន្តោការទៅបាកិច្ចឆន្តាការទៅបាធេបាធិយេនីការស្បៀងអបរិខយបរិខេណេបរិខេណេបរិខេណេអស់ហើយខុនទាខុនទាភិភូតាហុតថាជាអ្នកមានជាអ្នកមានសេចក្តីស្រេចគ្រឿងគ្រប់សង្កត់ហើយអ្នកអ្នកសខឹងសុมันអាចហើយអ្នកអ្នកអសខឹងសុมันបានអាចហើយពវិសិតំវហេតំដើម្បីនាំទៅទីរកាំងនៅទីរក ទេជនារីជនទាំងឡាយនោះគេឆន្តាការទៅបាថៃយេនីកាស្បៀងបរិថៃណេអស់ហើយអខតតភិភូតាហតវ៉ាអជាជាអ្នកមានសក្តីស្រែកឃ្លានក្របសង្កត់ហើយអ្នកអសខឹងសុมันបានអាចហើយវហេតតងដើម្បីពោទីរកាំងនៅទីរក តេតេជនារីជនទាំងឡាយនោះកែឆន្តាការទៅបាថៃយេនីការស្បៀងបរិខេណេអស់ហើយអ្នកអាខុតទាភិភូតាហុតថាអ្នកមានសក្តីស្រីឃ្លៀងជាអ្នកមានសក្តីស្រីឃ្លៀងក្របសង្កត់ហើយអ្នកអាសខឹងសោអំបានអាចហើយវាហេតុដើម្បីនាំទៅទីរកាំងនៅទីរក តេជនានីការនីការជនកែឆន្តាការការទៅបាថេយេការនីការតេជនារីជនទាំងឡាយនោះកែឆន្តាការទៅបាថេយេនីការស្បៀងបរិខេណបរិខេណេអស់ហើយខតធាភិភូតាហតថាជាអ្នកស្រីជាអ្នកមានសក្តីស្រីឃ្លានក្រសង្កត់ហើយនីអសខឹងសុมันបានมันបានអាចហើយវហេរតងมันអាចនាំទៅទីរកាំងនៅទីរួវហេតុដើម្បីនាំទៅទីរកាំងនៅទីរួគេនិយាយសម្ព័ន្ធថាម៉េចគ្រូគេសេះសនះគណៈអឺ
លោលោអេខ្មាស់គេកុំដាក់មកអត់ចង់ធ្វើមុខស្អាតណាស់អត់ស្អាតផងអរឡើងបាយមកយើងបាយលៀនហើយអើគេនិជ័យវិសេសនៈរបស់អាចារ្យាអាចារ្យាសយៈកត្តាក្នុងវតន្តេវតន្តេអក្សាតបតកតវាជាអើវតន្តេអក្សាអេវៈស័កអវៈធិរណៈក្នុងវតន្តេវតន្តេអក្សាតបតកតវាជាកអនៈអើអហិវាតរុគេណៈអនៈភិតកតាក្នុងអូដោយករណៈក្នុងបរន្តេអឺមហាជានេលក្ខណៈក្នុងមរន្តេមរន្តេលក្ខណៈកិរិយាកោលិតោអកោតុហលិកោសយៈកត្តាក្នុងនិក្ខមិនិក្ខមិអខ្យាតបុត្រកតវាកតវាចកអ៊ីតេអបេកត្ថៈក្នុងអឺអបេអបេកត្ថៈក្នុងអ៊ីតេអ៊ីតេអានឹងខាងចុងមយុបរិសមាបណ្ណមែនបន្ទាន់ធំពីកិរិយាកិរិយាអាការៈអាសនៈខាងណាចុងចុងចុងរឿងឯងទេឡើងនេះអាការៈចឹងឯងអ៊ីទេអាការៈអើយអាការៈក្នុងវតន្តេអស់ហើយតែណាសព័ន្ធយុគក្រុមបាទបាទអីលេខអសិសតេវិសេសនៈរបស់ជនីអឺតេវិសេសនៈរបស់ជនីអឺជនីសយៈកតាក្នុងអសកង្អអសខង្គសអឺកេឆន្តាអភន្តរកិរិយារបស់ជនីបាថៃបាថៃយេលក្ខណៈក្នុងបរិខ័យណេបរិខ័យណេលក្ខណៈកិរិយាអនុវិកតយតាជនីបាក់អឺខតាភិភូតាវិកតកតាក្នុងហតថាអឺហតថាបបកាលកិរិយាអូអីគេបាយាពតាបបានេះហើយផងម៉េចអ្នកលើសមានកាលគឺអឺហត់ថ្វាសមានកាលកិរិយាក្នុងអឺអសខង្គសវៈអឺទិរកាំងអវតកម្មៈក្នុងវហេតុងវហេតុងអឺតមដ្ឋកតាអឺច្រឡំតមដ្ឋសម្បទាក្នុងអសខង្គសអឺអ្នកសັບបដិសេធៈក្នុងអសខង្គសអសខង្គសអក្សាតបតកតវាចកចាំបងទី1គឺទីទីតេសេសនារបស់ជនីជនីសយៈកតាក្នុងអ្នកអសខង្គសកេឆន្តាភន្តររបស់ជនីបតិយេអភន្តរៈកិរិយាខាងជនីបតិយេលក្ខណៈលក្ខណៈលក្ខណៈរបស់ព្រះខេណេព្រះខេណេលក្ខណៈក្នុងព្រះខេណេព្រះខេណេលក្ខណៈកិរិយាខតវិតបតិយេលក្ខណៈក្នុងអ
បាតុយេលក្ខណៈក្នុងបរិបខៃណេបរិខៃណេលក្ខណៈកិរិយាខតិវិភុតតាសេសនារបស់ហតវៈវិកតេកតាក្នុងហតវៈហតវៈសមានកាកិរិយាហេមែនឡងក្នុងអសខឹងសោទីរកាំងអវតកម្មក្នុងអសខឹងសោក្នុងវហេតុំវហេតុំតមតសម្មទានក្នុងអ្នកអសខឹងសោអ្នកបរិសាទ្យក្នុងអសខឹងសោអសខឹងសោចតវកតិកាយកទៅតែសាសនារបស់ជនាជនាសយៈកតាក្នុងអ្នកអសខឹងសុកច្ឆន្តាភន្តរៈកិរិយាក្នុងជនោក្នុងជនាបាថយេលក្ខណៈក្នុងបរិខេណេបរិខេណេលក្ខណៈកិរិយាខត់ខត្តាភិភូតាវិសេសណៈរបស់ហតវាហតវាសមលការកិរិយាក្នុងទិរកាំងទិរកាំងអវតកម្មក្នុងហតវាក្នុងទិរកាំងច្រឡំក្នុងអ្នកអសខឹងសោកក្នុងអ្នកអសខឹងសោកក្នុងអសខឹងសោកទិរកាំងអវតកម្មក្នុងវិហេតុងវិហេតុងតមតសម្បទាក្នុងអសខឹងសោកអ្នកបរិសេធៈក្នុងអសខឹងសោកអសខឹងសោកចតុបតកតវិជ្ជាកេចេវិសេសនារបស់អាចារ្យោរបស់អាចារ្យាអាចារ្យសយកតាក្នុងវតន្តិអេវៈអវធរណៈក្នុងវតន្តិវតន្តិអក្សតបតកតវិជ្ជកអហិវាតរោកេណៈលក្ខណៈអីអាការៈក្នុងអីករណៈករណៈក្នុងនិកមិកតេមហាចនិអីហ៎អីគេអឺលក្ខណៈអីករណៈក្នុងមរន្តេអឺមហាចនេលក្ខណៈក្នុងមរន្តេមរន្តេលក្ខណៈកិរិយានៃអឺនៃកមិមរនៃកមិអីច្រឡំអឺនេះកោតោហលិកោសយកតាក្នុងនៃកមិនៃកមិអច្ឆតបកតវិជ្ជកបេអបេកថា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 ក្នុងអីតេអតេអការៈក្នុងវតិអីក្នុងវតន្តិតែសាយអេតែសេចក្តីណែរបស់ជនាជនាសយកតាក្នុងអ្នកសខាន់សោកកែចន្ទាភន្តរៈកិរិយាក្នុងជនាអបបាថៃយ៉ាងលក្ខណៈក្នុងប្រកៃណែលក្ខណៈកិរិយា
អឺខតតាពិភពតាវិកតេកតាក្នុងហតវ៉ាហតវ៉ាសមានកិសមានកលកិរិយាក្នុងអ្នកអាសខੰសោអាសខੰសោទីកាំងអវតកម្មៈក្នុងវហេតងវហេតងតមតសម្បទានអ្នកក្នុងអ្នកសខੰសោអ្នកអឺអ្នកបដិសេធធៈក្នុងអាសខੰសោអាសខੰសោចាត់បាត់កតវិជ្ជកាតេតេជនីវិសេសណៈអីតេតេវិសេសណៈរបស់ជនីជនីសយកតាក្នុងអសខឹងសុកិច្ឆន្តាអភន្តរកិយាក្នុងជនីបាទេយ៉ាងលក្ខណៈអីបាទេបាបាទបាទេយេលក្ខណៈក្នុងលក្ខណៈលក្ខណៈក្នុងបរិខេណេបរិខេណេលក្ខណៈកិរិយាខតធិភិភូតាវិកតេកតាក្នុងហតថ្មហតថ្មសមាលកាលកិសមាលកាលកិរិយាក្នុងអសខអសខឹងសុទីកាំងអវតកម្មៈក្នុងវហេតងវហេតងតមតសម្បទានៈក្នុងអសខឹងសុអ្នកបដិសាធៈក្នុងអសខឹងសុអសខឹងសុអច្ឆាតបតកតវិយកៈកេវិសេសនារបស់អាចារ្យាអាចារ្យាសិយកតាក្នុងនិកមិក្នុងបតន្តិយេវេយេអេវៈយេអេវៈសមអវធិរណៈក្នុងបតន្តិបតន្តិអេវស្តាអវធិរណៈក្នុងបតន្តិបតន្តិអក្ឆាតបកតវេជកៈអហេវេតរោកេណៈករណៈក្នុងមរន្តេមហាចេនេលក្ខណៈក្នុងមរន្តេមរន្តេលក្ខណៈកិយាអកោតហលិកោសិយកតាក្នុងក្នុងនកមិនកមិអច្ឆាតបកតវិជ្ជកអបិក្នុងអិតិអតិអិតិអាការៈក្នុងបតន្តិតែខំគេតែខំគេតែខំគេតែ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 វិសេសណៈរបស់ជនីជនីសយកតាក្នុងអសកោនសុហ្នឹងតែណាសខឹងសោកិច្ឆន្តាអភន្តរកិរិយារបស់ជនីបាទេយេលក្ខណៈក្នុងបរិខឹងបរិខេណេបរិខេណេលក្ខណៈកិរិយាក្នុងភតិខតិភិភិភូតាវិកតេតាក្នុងហតវ៉ាហតវ៉ាសមារកកិរិយាក្នុងអាសកកឹងញ៉ៃញ៉ៃគូញ៉ៃតេរកាអវតកម្មអវតកម្មងក្នុងអវតកម្មងបានអវតកម្មក្នុងវហេតំវហេតំតមថាសម្បទាតមថាសម្បទាក្នុងអសកោណាសកងសោអសកងសោអ្នកបដិសត្វអ្នកបដិសត្វ
អ្នកបាសាអីគេបាសាធៈអ្នកបាសាធៈអ្នកក្នុងអាសកង្សោអាសកង្សោអច្ឆតបតកតវិជ្ជកាអ្នកបាសាធៈអំប្រោអំប្រោអំប្រោសំបាសាធៈអត់តន់ចេះសុវត្ថិទេនេះអត់តន់សំអត់តន់សុវត្ថិទេតាមប៉ុនប្រយកណាតែជំនាញប្រវត្តិលោកអាត្មាស្ដាប់ខ្ញុំតេជនីវិសេសនារបស់តេវិសេសនារបស់ជនីសយកតាក្នុងអ្នកអសកឹងសុក្នុងអសកឹងសុកិច្ចឆន្តោកិច្ចឆន្តាអបន្តរកេយាក្នុងជនីបាថេយបាថេយបាថេយលក្ខណៈបាថេយលក្ខណៈក្នុងបរិខេណេលក្ខណៈកិយាក្នុងអេលក្ខណៈកិយាខុនទាពុទ្ធខុនទាភិភូតាខុនទាភិភូតាវិកតេកតាក្នុងហតស្វាសមាកាសមាកាកិយាក្នុងអសកង្សុអនិយតិរកังអវតកម្មៈអវតកម្មៈក្នុងវិហេតងវិហេតងតាវិហេតងវិហេតងតមថាសម្បទានក្នុងអាអ្នកអសកង្សុអសកង្សអ្នកបដិសេធអ្នកបដិសេធក្នុងអសកង្សុអ្នកអសកង្សុអឺអសកង្សុអច្ឆតបុត្រកតុវិជ្ជកៈហើយច្បាស់អាហ្នឹងតេវិសេសនារបស់ជំនឿសយកតាក្នុងអ្នកអសកង្សុក្នុងអសកង្សុអូក្នុងអសកនស្ទបាថយេកេឆន្តាអភន្តរកិរិយាក្នុងអភន្តរកិរិយាក្នុងជនីអភន្តតេរិយាក្នុងជនីបាថយេលក្ខណៈក្នុងបរិខេណេអេបរិខេណេបរិខេណេលក្ខណៈកិរិយាខតទាភាភភូតាភូតាវិកតេកតាក្នុងហតស្វាសមានកិរិសមានកៈកិរិយាក្នុងនិស្សខេសុអសកង្សុអសកង្សទិរកាំងអវតកម្មក្នុងវិហតងតមតៈសម្បទាក្នុងនិស្សខេសុអនិអសខេសុអ្នកបដិសេធអសកង្សុអសកង្សុក្នុងអសកង្សុអសកង្សុអច្ឆតបតកតវិជ្ជកាហើយបាទនេះសំសល់ទៀតអ្នកអានទៅ
តេវិសេសនៈរបស់ជនាជនាសយកតានៅអសកឹងសោកេចន្ទាអពន្តរកិរិយាបតេយលក្ខណៈក្នុងបរិខេនៃបរិខេនៃលក្ខណៈកិរិយាខតេពពោតាវិតិវិកតេកតាក្នុងហតវាហតវាសមលកិរិយាក្នុងអសកឹងសោកតេរកង្កវតកម្មនៅវេតងវេតងទុមតុវេតងវាវាហេតុងទុមតៈសម្បទានៈក្នុងអសកលសោអ្នកបដិសាក្នុងអសកលសោអសកលសោចាត់បត់កតិវិជ្ជាហេគេគេជាវិសេសណៈរបស់អាចរិយាអាចរិយាសយកតាក្នុងវតិវតន្តិតន្តិយអេវៈអវធរណៈក្នុងវតន្តិវតន្តិអក្សតបត្តកតវេជកៈអហិវេតរោគេណៈករណៈក្នុងករណៈក្នុងករណៈក្នុងវតន្តិករណៈក្នុងមរន្តិមហាចនេលក្ខណៈក្នុងមរន្តិមរន្តិលក្ខណៈកិរិយានិខនិខមិអក្សតបត្តកតវេជកៈអិតិអាការៈអិតិអាការៈខ្ញុំក្នុងវតន្តិអបពេអបេកថាក្នុងអិតិគុំចាមចាមដែរពីរនឹងគុំចាមអ
មិនពុកចាតែគាត់មួយគ្នាវត្តតាំងបន្តទៀតអឺនេះកំពៅវាគូនេះកំពៅវាចាប់ហើយទៅពុកចាកំពៅវាគូបានហើយអត់មានរៀនទេមួយឆ្នាំនេះរៀនច្បាស់លោះហ៎នេះមែនតែនេះទៅចាប់ហើយបានគោកនេះពីកំពៅវាគូអាចជុំលោកដែរណែទៅមកគោលេខណាស់ព័ន្ធនេះមិនមិនចាំរៀនមិនចាំពេលរៀនគោកលេខរៀនចង់មានគាត់គាត់ចាក់តាគាត់ចាក់តាអើអានទៅទៅផងរបស់មកចំនួនរបស់មកចែកទេតែគេថាមានប្រាក់ខែចឹងគាត់តាំងយកតែចូលចាំទៅឯងមកអានស្មាចេញប្រាក់ខែចេញចូលសៀកហ្នឹងចេញបែងបែងការសិក្សាទៅយកចេញចេញចេញអាចារ្យបល័យខាងនិច3និច3ជិះបល័យនិច3ទេមានមានទូប្រមអាចារ្យបល័យជិះ3ដែរណាហើយសិតជិះបល័យដែរបល័យចង់ពេញតែកភ័ណ្ឌមានបំពេញអ្នកនោះមានសេតអ្នកបច្ចុប្បន្នតែទេដល់មិនបានបានបានជិះ3ឥឡូវសិនមិនមានបានអត់ដល់ចេះបល័យអត់ដល់មកពួកមកលេងផងដល់ចឹងជិះផងដល់ថ្ងៃសម្រាប់ម៉េចតែតែអីតែតែតែខ្លួនតែបាច់ខ្លួនមែនគាត់ទៅសាំងគាត់មែនមែនទេគាត់មានគាត់អត់ខ្លួនទេតែដល់គេតែគាត់ចេះទេគាត់ចេះគាត់ទៅលោកលោកតែគាត់ទៅលោកគេទៅលោកគេតែជិះទៅគូនែអញ្ចឹងប៉ណ្ណឹងចុះឲ្យតន្ទិចមេរៀនអត់មានអត់មានបន្លែបន្លំទេសម្ព័ន្ធតរាងសាធនៈបច្ច័យនៃនេមកតកៈអត់មានលុំលុំទេណាបញ្ចប់នោះឲ្យទិញកថាទៅចប់កថាគូនែអូខេណាបានទេប៉ណ្ណឹងណាផៃគូនែI'm not a man.